សប្បាយខឹងពិបាកចិត្តតូចចិត្តនឹងគិតច្រើននឹងនាំជំងឺអ្វីដល់អ្នកទីមួយនៅពេលដែលអ្នកសប្បាយចិត្តខ្លាំងពេកនឹងអាចប៉ះពាល់ដល់បេះដូងអ្នកដែលអាចធ្វើឲ្យអ្នកឆាប់ភ្លេចសុបិនច្រើនឬក៏វល់មុខជាដើមម្យ៉ាងទៀតបេះដូងអ្នកនឹងអាចលុតញាប់ហើយសម្ពាធឈាមក៏អាចឡើងខ្ពស់ផងដែរទីពីរនៅពេលដែលអ្នកខឹងខ្លាំងពេកនឹងអាចធ្វើឲ្យប៉ះពាល់ដល់ថ្លើមអ្នកជាខ្លាំងម្យ៉ាងទៀតនឹងអាចធ្វើឲ្យមុខអ្នកប្រែជាក្រហមវល់មុខឈឺក្បាលជាដើមជាពិសេសអ្នកនឹងមិនសូវចង់ពិសារអាហារឡើយព្រោះក្រពះអ្នកមិនអាចរំលាយអាហារបានល្អទី3នៅពេលដែលអ្នកពិបាកចិត្តខ្លាំងនឹងធ្វើឲ្យអ្នកពិបាកដកដង្ហើមស្អកកនិយាយមិនចេញជាពិសេសបើពិបាកចិត្តក្នុងរយៈពេលយូរនោះនឹងអាចប៉ះពាល់ដល់សុខអ្នកជាខ្លាំងទី4នៅពេលដែលអ្នកគិតច្រើនពេកនឹងអាចធ្វើឲ្យប៉ះពាល់ដល់ក្រពះអ្នកនឹងអាចពិបាកក្នុងការពិសារបាយហើយធ្វើឲ្យអ្នកតែងតែមានអារម្មណ៍ថាមិនឃ្លានហើយក៏មិនចង់ញ៉ាំអ្វីទាំងអស់ដូចនេះយូរទៅក្រពះអ្នកនឹងខូចខាតជាមិនខានឡើយទី5នៅពេលដែលអ្នកខ្លាចខ្លាំងនោះបេះដូងអ្នកនឹងអាចលោតញាប់វាមិនត្រឹមតែអាចប៉ះពាល់ដល់បេះដូងថែមទាំងអាចប៉ះពាល់ដល់ក្រលៀនអ្នកទៀតផងដែលធ្វើឲ្យអ្នកពិបាកបត់ជើងតូចនិងធំណាស់ដូចនេះអ្នកគួរតែរក្សាចិត្តធម្មតាទៅមិនប៉ះពាល់ដល់សុខភាពអ្នក